ការប្រកួត Cambodian Premier League រដូវកាលទី2សប្តាហ៍ទី20នេះគឺនៅថ្ងៃទី4ខែ2ឆ្នាំ2026មានរហូតដល់2ក្រុម2ប្រកួតផ្សេងគ្នាប្រកួតទី1នោះគឺភ្នំពេញ Crown ជាមួយនឹង Nagavel នៅកីឡាដ្ឋានភ្នំពេញ Crown នៅវេលាម៉ោង9ល្ងាចហើយមួយក្រុមទៀតនោះគឺកងយុទ្ធពលខេមរៈភូមិន្ទភូមិន្ទត្រូវទទួលក្រុមភ្ញៀវសុកសែនជ័យបានកីឡាការប្រកួតនេះគឺប្រព្រឹត្តទៅនៅកីឡាដ្ឋានរបស់កងយុទ្ធពលខេមរៈភូមិន្ទនៅស្តាប់ចាស់បាទថ្ងៃទី8នោះគឺមានរហូតដល់3គូឯណោះបាទគឺក្រុមរខានារីស្វាយរៀងបើកីឡាដ្ឋានបរដល់ចូលទទួលក្រុមភ្ញៀវ ISI ដង្កោសែនជ័យក្រុមឡាយខេត្តពិសេសលោកនោះក៏បានបើកីឡាដ្ឋានរបស់ខ្លួនបានទទួលក្រុមភ្ញៀវបាទគឺគីឡូធ្ងន់អង្គរ Tiger ពីឯបង្គីនោះក៏ដូចគ្នាបាទបង្គីគឺបើកីឡាដ្ឋាន Stade Olympic របស់ខ្លួនដើម្បីទទួលក្រុមភ្ញៀវវិសាខានៅថ្ងៃទី8នេះដូចគ្នាបាទគឺម៉ោង6ល្ងាចទាំងអស់តែម្ដងអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចចូលរួមទស្សនាទាំងអស់គ្នាចូលរួមទស្សនាឲ្យបានច្រើនកកនដើម្បីលើកស្ទួយនៅវិស័យបាល់ទាត់លីកាពូលកម្ពុជារបស់យើងឲ្យជ្រាជ្រួច្រាទៅដល់ស្រុកក្រៅដើម្បីឲ្យគេមើលឃើញថាបាល់ទាត់ខ្មែរយើងពិតជាអភិវឌ្ឍអញ្ចឹងខ្ញុំសង្ឃឹមថាការប្រកួតនីមួយៗក៏ជាក៏ដូចជានៅតាមប្រព័ន្ធ social media កន្លងអ្នកដែលទៅមើលផ្ទាល់បាទគឺជួយគ្រប់គ្រងយើងឲ្យបានរាប់ខេអ្នកទៅមើលបានរាប់ពាន់អ្នកបាទគឺដើម្បីលើកស្ទួយបាល់ទាត់របស់យើងស៊ូៗទាំងអស់គ្នា។